បានអញតែជួបគ្នាម្ដងទៀតហើយថ្ងៃនេះខ្ញុំមាន Galaxy Tab ដែលមានតម្លៃបានត្រឹមតែ150ដុល្លារទេ model នេះថ្មីប្រអប់តែមកធានា2កូរ៉េរយៈពេល3ខែបាទអាចដាក់ SIM បាទប្រើ call បានសម្រាប់បងប្អូនដែលចង់បានអេក្រង់ធំដល់តែបាទគេហៅថា 200.1 មីលីម៉ែត្របាទអញ្ចឹងហើយបើនឹង RAM ដល់តែ 3G 32G model នេះគឺប្រភេទបាទ Samsung Galaxy E Black បាទ E Black គេហៅអញ្ចឹងបាទចំពោះ model នេះគឺ model វាគឺផលិតឆ្នាំ2017បាទខែ10ហើយនឹង serial model នេះគឺបងប្អូនអាចយកទៅប្រើបានដូចជាគេហៅថាបាទ memory សំទោបាទ RAM 1G កន្លះ RAM 32G និងអេក្រង់កាមេរ៉ាដល់តែ5មេហ្គាពិសែលបាទនិង2មេហ្គាពិសែលចំពោះ selfie បាទ model នេះគឺប្រភេទ CPU quad core បាទ 1.3GHz បាទថ្មវាដល់តែ 5000mAh អញ្ចឹងសម្រាប់បងប្អូនដែលត្រូវការ model គេហៅថា Galaxy Tab អាចជ្រើសរើសយក model នេះបានលក់តែ150ដុល្លារទេសម្រាប់បងប្អូនដែលត្រូវការ complete បានតំណែងម៉ាញេទិកថ្មីប្រអប់តំណែងជូន3ខែអញ្ចឹងតម្លៃនេះគឺ special សម្រាប់បងប្អូនដែលត្រូវការបាទ Galaxy Tab នេះហើយអញ្ចឹង complete បានអញ្ជើញជឿទូរស័ព្ទនៅហាងម៉ាញេទិកអ្នកគ្នាលក់ជូនត្រឹមតែ150ដុល្លារទេ